Hi everybody, welcome to LBT Club. Let's learn English Headway Free Intermediate. Let's go. Yes, hi everyone. Now we continue our English Headway Free Intermediate. Yes. នឹងថ្ងៃអ្នកទាំងអស់គ្នាឥឡូវយើងបន្តចូលមេរៀនរបស់យើងទៀតបាទ English Headway Free Intermediate បាទអញ្ចឹងក្នុងវីដេអូនេះគឺយើងនៅបន្ត Unit 2បាទ Unit 2ដដែលបាទហើយយើងក៏មិនទាន់ចាកឆ្ងាយអំពី Grammar Reference ដែរណាបាទអញ្ចឹងក្នុងវីដេអូនេះយើងនៅតែបន្តចូល Grammar Reference បាទដែលជាវីដេអូចុងក្រោយទាក់ទងទៅនឹង Grammar Reference នេះបាទgrammar reference ថ្ងៃនេះគឺលោកគ្រូលើកឡើងអំពីhave or have got yeah grammar reference have or have got បាទអញ្ចឹងអ្នកទាំងអស់គ្នាអាចបើកសៀវភៅ English Headway Free Intermediate 5th edition ទៅទំព័រទី143 yeah 143បាទអញ្ចឹងវីដេអូនេះគឺជាវីដេអូទី7ទាក់ទងទៅនឹង unit 2នេះបាទហើយយើងនិយាយអំពី grammar reference yeah អញ្ចឹងយើងចូលទៅមេរៀនរបស់យើងតែម្ដង yes yeah have and have got បាទអញ្ចឹងនេះជាតារាងប្រៀបធៀបនៃការប្រើប្រាស់ have និង have got បាទអញ្ចឹងមាន4ចំណុចដែលខ្ញុំលើកឡើងក្នុងមេរៀនវីដេអូថ្ងៃនេះបាទតើតើនឹង have និង have got ទី1គឺ form yeah form របស់វាគឺ subject have or have got បូកនឹង object yeah ដល់ have got គឺយើងប្រើ subject have or has បូកនឹង got បូកនឹង object yeah object yeah number 2 have not use contraction yeah have not use contraction yeah but have got we use contraction you know contraction yeah here the contraction yeah like this mean that the short yeah the short yeah អញ្ចឹង have គឺយើងអត់មានប្រើ contraction ទេ yeah ប៉ុន្តែចំពោះ have got គឺយើងអាចប្រើណា have got យើងអាចប្រើ contraction yeah number 3 have more formal in writing yeah more formal in writing yeah មានន័យថាយើងប្រើជាផ្លូវការសម្រាប់ក្នុងការសរសេរ yeah but have got yeah have got more formal in speaking yeah អញ្ចឹង have got គឺយើងប្រើជាផ្លូវការសម្រាប់speaking ណាភាគច្រើនគឺយើងប្រើសម្រាប់ជា speaking ប៉ុន្តែសម្រាប់ writing គឺយើងប្រើ have ណាខុសគ្នាពីហ្នឹងណាបាទភាគច្រើនគឺយើងប្រើ have got សម្រាប់ជា speaking ដល់ have គឺយើងប្រើក្នុង writing yeah and number 4 have plus noun express an activities or a habit បាទ have នឹងគឺយើងប្រើសម្រាប់បូកជាមួយនឹង noun បញ្ជាក់អំពីសកម្មភាពឬក៏ទម្លាប់ yeah សកម្មភាពឬក៏ទម្លាប់យើងមើលឧទាហរណ៍ have a bath yeah have breakfast yeah អញ្ចឹង bath នេះគឺជា noun ណា breakfast ក៏ជា noun អញ្ចឹងកាលណាយើងប្រើ have បូកនឹង noun គឺវាបញ្ជាក់អំពីសកម្មភាព yeah ទៅជា have a bath មានន័យថាម៉េច have a bath yeah មានន័យថាងូតទឹក yeah have breakfast មានន័យថាញ៉ាំអាហារពេលព្រឹក yeah អញ្ចឹងវាបញ្ជាក់អំពីសកម្មភាពវាបង្ហាញអំពីសកម្មភាព yeah ប៉ុន្តែ the have got ណា have got not use have got plus noun to express an activity or a habit not yeah we not use yeah example have got a bath no we don't use like this yeah or has got breakfast no yeah we don't use like this yeah បាទអញ្ចឹងនេះជាចំណុចដែលខុសគ្នារវាងការប្រើប្រាស់ have ហើយនិង have got ណាអ្នកទាំងអស់គ្នាត្រូវចាំ yeah
ឥឡូវយើងចូលទៅ grammar reference របស់យើងនេះជាចំណុចដែលខ្ញុំលើកឡើងមកបង្ហាញក្រៅពី grammar reference ទេបាទហើយក៏វាមិនខុសគ្នាប្រហែលដែរបាទនេះគឺជា form form របស់ have ឬក៏ have got ណា have ឬក៏ have got អញ្ចឹងsubject ណា subject I you we they គឺយើងប្រើជាមួយនឹង have ណាប្រើជាមួយនឹង have ដល់ he she គឺយើងប្រើជាមួយនឹង has ណាអានេះគឺជាការប្រើប្រាស់ subject ជាមួយនឹង have ឬក៏ has ណា have ឬក៏ has ដល់ negative I you we they អញ្ចឹង negative គឺយើងត្រូវមានអីគេទៀតគឺមាន done ណាមាន done ប៉ុន្តែរបស់ got have got គឺ haven't got ណាយើងប្រើ haven't got អត់មាន done ទេអត់មាន done ទេណាគឺយើងប្រើ not បន្ទាប់ពី have តែម្ដងតែជា haven't got ណា haven't got អត់មាន done haven't got no តែណា done have ដល់ haven't got គឺអត់មាន done ទេដល់ he she ណា he she ទៅជា doesn't ណា doesn't have ឬក៏ hasn't got នេះជា form របស់ have ឬក៏ have got ណាយើងចាំការប្រើប្រាស់ subject ជាមួយនឹង have got ហ្នឹងបន្តទៀតចូល question question do or does អញ្ចឹងកាលណាមានកាលណាយើងប្រើទម្រង់ have ណា have គឺត្រូវតែមាន do ឬក៏ does ពេលយើងប្រើ do ជាមួយនឹង subject I you we they យើងប្រើ does ជាមួយនឹងhe she it ប៉ុន្តែយើងមើលណាកាលណាមាន does ហើយយើងអត់មានប្រើ has ទេ form វិញ positive he she it យើងប្រើជាមួយនឹង has ប៉ុន្តែដល់ negative ដល់ question អត់មានប្រើជាមួយ has ទេពីព្រោះវាមាន does ហើយមាន does ហើយណាចំពោះ got វិញ have got វិញអញ្ចឹង have got គឺប្រយោគសំណួរយើងអត់ចាំបាច់យក do ឬ does មកបង្កើតជាប្រយោគសំណួរទេណាអត់ចាំបាច់ទេអញ្ចឹងទៅជា have I you we they got តែម្ដងណាដល់ has he she it got តែម្ដងណានេះគឺ form របស់ question ហើយ form នេះគឺយើងជា short answer ណាជា short answer កាលណាគេសួរសំណួរទម្រង់ form បែបនេះគឺជា short answer ឧទាហរណ៍ដូចជា do you have an iPhone អញ្ចឹងចម្លើយរបស់វាគឺមានតែ yes I do ឬក៏ no I don't មានតែពីរហ្នឹងទេបើពិតយើងឆ្លើយ yes បើមិនពិតយើងឆ្លើយ no ដល់ have ចឹងដែរណា have you got an iPhone អញ្ចឹងចម្លើយមានតែ yes I have ឬក៏ no I haven't ណាក៏ប៉ុន្តែអាហ្នឹង no I haven't got អញ្ចឹងក៏បានដែរណាnote ណាឥឡូវយើងចំណាំ we can use contraction we can use contraction របស់ have ឬក៏ has ហ្នឹងណា with have got អញ្ចឹងយើងអាចប្រើ contraction ជាមួយនឹង have got but not with have បាទដូចក្នុងពីមុនខ្ញុំលើកឡើងពីមុនបាញ់ហ្នឹងបាទអា contraction ហ្នឹងគឺយើងអត់ប្រើជាមួយនឹង have ទេណាបាទយើងប្រើតែជាមួយនឹង have got have got ឧទាហរណ៍នេះណា I've got a sister អញ្ចឹងយើងអត់មានប្រើ I've a sister no យើងអត់ប្រើចឹងទេគឺយើងប្រើបានតែជាមួយនឹង got ទេណា contraction ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចាំណាចំណុចនេះបាទអញ្ចឹងយើងបន្តទៅទៀតបាទឥឡូវយើងចូលដល់ការប្រើប្រាស់វិញណា use use one have and have got mean the same ណាអញ្ចឹង have ហើយនឹង have got ហ្នឹងគឺ mean the same ណា have got is more formal
we use it a lot yeah we use it a lot when we speak but not so much when we write អញ្ចឹងដូចខ្ញុំបានបញ្យល់មិញហ្នឹងគឺវាមិនខុសគ្នាទេបាទអញ្ចឹងhave got គឺយើងប្រើសម្រាប់និយាយច្រើនណាប៉ុន្តែក្នុងការសរសេរគឺយើងប្រើ have ណាអត់មានប្រើ have got ទេណាក្នុងការសរសេរណាformal have you got the time អញ្ចឹងកាលណាយើងប្រើទម្រង់បែបនេះគឺយើងប្រើជា formal ក្នុងការ speaking speaking the UK has a population of 60 million អញ្ចឹងការប្រើ has នេះគឺជា formal writing formal writing in American English have plus do or does is much more common much more common បាទអញ្ចឹងគេមានន័យថាម៉េចភាសាអង់គ្លេសអាមេរិកណាភាសាអង់គ្លេសប្រើប្រាស់នៅអាមេរិកណាhave បូកនឹង do ឬក៏ does គឺវាច្រើនធម្មតាណាមានច្រើនis much more common ណាមានន័យថាមានច្រើនជាធម្មតាទេណាមានច្រើនជាធម្មតាទេdo have បូកនឹង do ឬក៏ does នឹងnumber 2 have and have got express position អញ្ចឹងអានេះគឺ have និង have got ហ្នឹងវាបង្ហាញអំពី position មានន័យថាកម្មសិទ្ធិណាបង្ហាញពីកម្មសិទ្ធិឧទាហរណ៍ I have a car អញ្ចឹងអា have ហ្នឹងគឺវាបង្ហាញអំពី position ណា position អញ្ចឹងយើងប្រើ have ហ្នឹងគឺបង្ហាញអំពី position ដែរណាបង្ហាញពី position ដែរ have got ក៏ដូចគ្នាអញ្ចឹងអា have ហើយនិង have got គឺមានន័យដូចគ្នាណាមានន័យដូចគ្នាឧទាហរណ៍មួយទៀត I've got a new car she has 3 children she's got 3 children he has blonde hair he's got blonde hair អញ្ចឹង blonde hair មានន័យថាម៉េចមានន័យថាសក់ពណ៌ទង់ដែង blonde hair 3 children a new car នេះជាការប្រើប្រាស់ have ហើយនឹង have got have ហើយនឹង have got number 3អញ្ចឹងបន្តការប្រើប្រាស់ចូល number 3 when have plus noun express an activity or a habit អញ្ចឹងដូចខ្ញុំបានលើកឡើងមកអញ្ចឹងណាបាទ now have បូកនឹង noun បញ្ជាក់អំពី activity ឬក៏ habit not use have got មិនប្រើ have got ទេណាឧទាហរណ៍ I have a shower every day អញ្ចឹង have a shower ជា noun ណា shower you know ទឹកការឈូសដែលយើងងូតណាដល់ have a shower មានន័យថាងូតទឹកការឈូសរាល់ថ្ងៃអញ្ចឹងយើងអត់ប្រើ have got ទេណាone more what time do you have lunch អញ្ចឹង lunch មានន័យថាជា noun ជា noun អញ្ចឹងដល់ have lunch វាទៅជាសកម្មភាពមួយបង្ហាញពីសកម្មភាពណាញ៉ាំអាហារពេលថ្ងៃត្រង់what time do you have lunch តើអ្នកញ៉ាំអាហារថ្ងៃត្រង់នៅម៉ោងប៉ុន្មានអញ្ចឹងយើងអត់មានប្រើ have got ទេណាអត់ប្រើ have got ទេ number 4 in the past tense in the past tense we use had with did or didn't បាទអានេះសំដៅទៅដល់អតីតកាលណានៅក្នុងអតីតកាលយើងប្រើ had ជាមួយនឹង did ឬក៏ didn't ណានៅក្នុងអតីតកាលយើងប្រើ had យើងដូរពី have ទៅ had ទៅបានហើយណាហើយដល់ជា negative និង question យើងប្រើ did ឬក៏ didn't ណា did ឬក៏ didn't ឧទាហរណ៍នេះ I had a bicycle when I was young when I was young ខ្ញុំមានកង់មួយនៅពេលដែលខ្ញុំនៅក្មេង Did you have a nice weekend did you have a nice weekend តើអ្នកមានថ្ងៃល្អនៅចុងសប្តាហ៍ទេមានថ្ងៃល្អនៅចុងសប្តាហ៍ទេ
I didn't have any money when I was a student ខ្ញុំមិនមានលុយច្រើនទេពេលដែលខ្ញុំនៅជាសិស្សយ៉ាអញ្ចឹងនេះជាសកម្មភាពនៅក្នុងអតីតកាលយើងអាចប្រើdid ឬក៏ didn't មកជំនួសណាហើយ have ទៅជា had យ៉ា had យ៉ាអញ្ចឹងមានតែប៉ុណ្ណេះបាទសម្រាប់វីដេអូនេះបាទសូមអរគុណ Yes thanks for watching បាទសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់បាទជាចុងក្រោយសូមអ្នកទាំងអស់គ្នាជួយចុច like បាទហើយចំពោះអ្នកទាំងអស់គ្នាដែលឆ្ងល់ចំណុចណាអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូនេះបានបាទហើយចំពោះអ្នកដែលមិនទាន់ subscribe សូមជួយចុច subscribe និងបើកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទអញ្ចឹងមានតែប៉ុណ្ណេះបាទសូមអរគុណបាយបាយ